សូមស្វាគមន៍មកកាន់ Cambodia Flash News រថយន្តមាក់ Ford Ranger បានបុកជាមួយម៉ូតូបង្កឲ្យប្តីនិងប្រពន្ធស្លាប់រីឯកូនស្រីរងរបួសធ្ងន់នៅភូមិត្រពាំងកក់ស្រុកឧដុង្គខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី11ខែសីហាមុនកាត់ហើយរថយន្តខាងលើបានបើកមកដល់កន្លែងកាត់ហេតុបានបុកជាមួយម៉ូតូម៉ាក់ Honda Dream បើកបរដោយឈ្មោះរតន៍អាយុ35ឆ្នាំជាប្តីបានស្លាប់ឈ្មោះខុយនីមអាយុ32ឆ្នាំជាប្រពន្ធបានស្លាប់និងកូនស្រីឈ្មោះអរ័តកញ្ញាអាយុ14ឆ្នាំរងរបួសធ្ងន់អ្នកទាំង3នាក់រស់នៅស្រុកឧដុង្គខេត្តកំពង់ស្ពឺរីឯអ្នកបើកបររថយន្តមិនស្គាល់អត្តសញ្ញាណដោយរត់គេចខ្លួនបាត់ករណីនេះរថយន្តនិងម៉ូតូខូចខាតធ្ងន់ធ្ងរត្រូវសមត្ថកិច្ចយកទៅរសាទុកនៅប៉ុស្តិ៍រដ្ឋបាលក្រាំងជេកនិងបន្តស្រាវជ្រាវរកម្ចាស់រថយន្តដើម្បីយកមកទទួលទោសតាមច្បាប់សមត្ថកិច្ចបានចាប់ខ្លួនបរិសុទ្ធម្នាក់ករណីវេជិតានិងម្ដាយមីងបណ្ដាលឲ្យរងរបួសធ្ងន់នៅភូមិលេខ1ក្រុងតាខ្មៅខេត្តកណ្ដាលកាលពីថ្ងៃទី11ខែសីហាឆ្នាំ2021ស្ត្រីរងគ្រោះឈ្មោះពករ៉ាត្រូវជាម្ដាយមីងអាយុ52ឆ្នាំនៅកន្លែងកាត់ហេតុរងរបួសស្នាមលើភ្នែកខាងឆ្វេងមួយកន្លែងនិងម្រាមដៃមួយកន្លែងឈ្មោះពកថនត្រូវជាជីតាអាយុ83ឆ្នាំរងរបួសត្រង់ស្មាខាងឆ្វេងមួយកន្លែងនិងកំភួនដៃខាងឆ្វេងមួយកន្លែងជនសរសៃឈ្មោះផុកភិរមអាយុ33ឆ្នាំវត្ថុតាងមានដំបងឈើ1ប្រវែង1ម៉ែត្រចំនួន1ដំបងដែកជ្រុងប្រវែងជាងកន្លះម៉ែត្រចំនួន1និងបំពង់ទឹកដៅ1សមត្ថកិច្ចប៉ូស្ត៍ស្វ័យរលំបានចោះចាប់ខ្លួនបញ្ជូនជននេះរួមនឹងវត្ថុតាងមកកាន់អធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីចាត់ការបន្តស្ត្រីម្នាក់ខឹងប្តីលេីល្បែងនិងវេធ្វើបាបខ្លួនរាល់ថ្ងៃក៏សម្រេចចិត្តចងកសម្លាប់ខ្លួននៅក្នុងបន្ទប់ជួលចោលកូនប្រុសស្រី2នាក់បង្កឲ្យមានការផ្ចាប់អើដល់អ្នកជិតខាងហេតុការណ៍នេះបានកើតឡើងនៅខាងក្រៅសាលាសង្កាត់ស្ទឹងមានជ័យទី2ក្នុងបន្ទប់ជួលភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យកាលពីម៉ោងជាង10ព្រឹកថ្ងៃទី12ខែសីហាសពស្ត្រីអតិឃាតឈ្មោះមាសស្រីគួងអាយុ29ឆ្នាំជាអ្នកលក់ផលិតផលអនឡាញស្នាក់នៅកន្លែងកាត់ហេតុនគរបាលប៉ុស្តិ៍ស្ទឹងមន្ត្រីទី2ជាមួយកម្លាំងជំនាញខណ្ឌនិងជំនាញខាងកសលវិច័យរដ្ឋធានីភ្នំពេញបានចុះមកពិនិត្យសពស្ត្រីខាងលើហើយបានបញ្ជាក់ថាពិតជាចងកធ្វើអត្តឃាតខ្លួនឯងពិតប្រាកដមែនសមត្ថកិច្ចខណ្ឌមានជ័យនៅព្រឹកថ្ងៃទី12ខែសីហាឆ្នាំ2021នេះបានបញ្ជូនម្ចាស់ហាងផ្ទះឈើម្ហូបខ្មែរថៃនិងភ្ញៀវចំនួន10នាក់ទៅតុលាការដែលល្មើសបំរាមកោចោសមជាថាការពីយប់ថ្ងៃទី10ខែសីហាឆ្នាំ2021កម្លាំងខណ្ឌមានជ័យបានចុះបង្ក្រាបហាងផឹកស៊ីផ្ទះឈើម្ហូបខ្មែរថៃបន្ទាប់ពីលួចបើកដំណើរការទទួលភ្ញៀវបំពេញសក្តីសម្រាប់នៃរដ្ឋបាលរាជធានីភ្នំពេញស្ថិតនៅក្នុងភូមិភ្នៀតខណ្ឌមានជ័យកម្លាំងគណៈបញ្ជាការឯកភាពសម្រាប់បတ်អាជីវកម្មទាំងស្រុងរងចាំមានការជួលដំណឹងសារជាថ្មីហើយជនប្រុសស្រីទាំង10នាក់នោះត្រូវកម្លាំងខណ្ឌមានជ័យក៏សង្ស័យសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមច្បាប់សមត្ថកិច្ចចូលបង្ក្រាបឧបករណ៍បទល្មើសនេសាទមួយចំនួនធំដែលជនខិលខូចលួចដាក់ចាប់យកត្រីនៅក្នុងបឹងធម្មជាតិក្នុងក្រុងក្រចេះកាលពីព្រឹកថ្ងៃទី12ខែសីហាមន្ត្រីសមត្ថកិច្ចបានដឹងថានគរបាលប៉ុស្តិ៍រដ្ឋបាលរកាកណ្ដាលជាមួយកម្លាំងចម្រុះបានចូលបង្ក្រាបបទល្មើសជលផលនៅព្រៃគង្វាលនិងបឹងផ្ដៅក្នុងសង្កាត់រកាកណ្ដាលក្រុងក្រចេះក្នុងប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចបានដកហូតនៅសម្ភារៈនិងឧបករណ៍ល្មើសច្បាប់មួយចំនួនដូចជារបាំងស្បៃមុងសាច់ប៉ាក់39ខ្សែប្រវែង1560ម៉ែត្រលូស្បៃមុង40ម៉ាត់បង្គោល560ដើមនិងលែងកូនត្រីចម្រុះចូលទៅក្នុងបឹងធម្មជាតិវិញមួយចំនួនដោយឡែកឧបករណ៍នេសាទខុសច្បាប់ខាងលើត្រូវក្រុមការងារដុតបំផ្លាញចោលនៅលើខ្នងទំនប់បឹងរំលាច់តែម្ដងភ្លើងបានឆាប់ឆេះផ្ទះល្វែងលេខ31ខូចខាតឧបករណ៍ក្រឡុកកាហ្វេជាច្រើនក្នុងសង្កាត់ក្រាំងក្នុងខណ្ឌសន្សុកនៅព្រឹកថ្ងៃទី12ខែសីហាអគ្គិភ័យមួយកើតចេញពីការឆ្លងចរន្តអគ្គិសនីបណ្ដាលឲ្យឆេះផ្ទះល្វែងទំហំ4ម៉ែត្រគុណ16ម៉ែត្រម្ចាស់ផ្ទះឈ្មោះអុកសៃហាភេទប្រុសអាយុ31ឆ្នាំមុខរបរលក់កាហ្វេករណីឆេះផ្ទះនេះខូចខាតសម្ភារៈមានម៉ាស៊ីនឆុងកាហ្វេម៉ាស៊ីនវេចខ្ចប់កាហ្វេម៉ាស៊ីនកិនគ្រាប់កាហ្វេម៉ាស៊ីនក្រឡុកកាហ្វេធុងទឹកកកសម្ភារៈមួយចំនួនតែមិនបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងឡើយពេលជួយពន្លត់មានរថយន្តការិយាល័យពន្លត់អគ្គិភ័យចំនួន2គ្រឿងប្រើអស់ទឹក1រថយន្តរលត់នៅព្រឹកថ្ងៃខែឆ្នាំដដែលសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News